នៅព្រឹកថ្ងៃប្រហោះ12កើតខែអាសត់ឆ្នាំថោះបញ្ញាស័កពុទ្ធសករាជ2005ត្រូវនៅថ្ងៃទី26ខែតុលាឆ្នាំ2023នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានអនុញ្ញាតឲ្យលោកយូស៊ីហ៊ីសាកៃនូម៉ាអគ្គនាយកក្រុមហ៊ុនមីឌីបៀចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនៅវិមានប្រាំពីរមករារាជធានីភ្នំពេញដើម្បីរាយការណ៍អំពីវឌ្ឍនភាពរបស់ក្រុមហ៊ុនមីឌីបៀនៅព្រះរាជាណាចក្រកម្ពុជាសម្ដេចតេជោបានសម្ដែងនៅក្តីរីករាយចំពោះវឌ្ឍនភាពរបស់ក្រុមហ៊ុនមីឌីបៀដែលបានបណ្ដាក់ទុនវិនិយោគនៅក្នុងប្រទេសកម្ពុជាដែលមានការរីកចម្រើនពីមួយអាណត្តិទៅមួយអាណត្តិជាពិសេសបង្កើតភាពជាដៃគូប្រកបដោយទំនុកចិត្តនៅក្នុងប្
ក្នុងរយៈពេល12ឆ្នាំកន្លងមកដែលក្រុមហ៊ុនបានវិនិយោគនៅក្នុងប្រទេសកម្ពុជា លោកយូស៊ីហ៊ីសាកៃនូម៉ាអគ្គនាយកក្រុមហ៊ុនមីនីមៀបានមានប្រសាសន៍កោតសរសើរចំពោះភាពដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនជាពិសេសទៅទៀតសម្ដេចផ្ទាល់គឺជាឈ្មោះបង្កើតក្រុមហ៊ុនមីនីមៀនៅក្នុងប្រទេសកម្ពុជាដែលរហូតមកដល់ពេលនេះគឺមានរយៈពេល12ឆ្នាំមកហើយលោកយូស៊ីហ៊ីសាកៃនូម៉ាបានរាយការណ៍ជូនសម្ដេចតេជោផងដែរថាក្នុងរយៈពេល12ឆ្នាំកន្លងមកនេះ ក្រុមហ៊ុនបានផលិតនៅផលិតផលថ្មីថ្មីជាច្រើនដើម្បីបម្រើឲ្យសក្តានុពលវិនិយោគនៅក្នុងប្រទេសកម្ពុជាក្នុងនោះផលិតផលអេឡិចត្រូនិកគឺជាផលិតផលថ្មីរបស់ក្រុមហ៊ុនដែលត្រូវបានផលិតជាលើកដំបូងនៅក្នុងប្រទេសកម្ពុជាដើម្បីធ្វើការនាំចេញទៅកាន់ទីផ្សារអន្តរជាតិលោកអគ្គនាយកក៏បានជម្រាបជូនសម្ដេចតេជោផងដែរអំពីលទ្ធភាពនៃការបង្កើតគម្រោងថ្មីសម្រាប់ការវិនិយោគនៅក្នុងប្រទេសកម្ពុជាក្នុងនោះរួមមានការវិនិយោគលើវ
ក្រុមហ៊ុនក៏បានជម្រាបជូនសម្ដេចតេជោផនណថានៅអាណត្តិទី7នៃរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក្រុមហ៊ុនរបស់លោកនឹងគៀងគរដល់បណ្ដាក្រុមហ៊ុនធំធំរបស់ប្រទេសជប៉ុនមកបណ្ដាក់ទុនវិនិយោគនៅក្នុងប្រទេសកម្ពុជាឲ្យកាន់តែមានសន្ទុះកើនឡើងបន្ថែមទៀត ជាពិសេសការប្រមូលផ្ដុំប្រភពទុនលើការវិនិយោគអំពូលភ្លើងឆ្លាតវៃនៅតាមទីសាធារណៈដើម្បីធ្វើការនាំចេញទៅកាន់ទីផ្សារតំបន់និងអន្តរជាតិ មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education